ខេបាទឥឡូវដល់ម៉ោងការងាររវល់ទៀតហើយបងប្អូនបាទនេះហាន់ក្រូចឆ្មាបាទនេះខ្ញុំសូមសម្រាកសិនបងប្អូនបាទខ្ញុំសូមសម្រាកសិនបងប្អូនញ៉ាំហូបមីហើបាទនេះខ្ញុំហត់ពេញមួយថ្ងៃបងប្អូនអើយបាទឥឡូវប្រពន្ធខ្ញុំគាត់នេះក្រូចឆ្មាបងប្អូនបាទអូខេឥឡូវហូបមីហើមកខ្ញុំបងប្អូនបងប្អូនបាទនេះមានហើយបងយើងទិញកាលពីម្សិលមួយថ្ងៃមកផ្លិចមកបងនៅក្នុងទូតកោងបាទអានេះប្រហុកខ្ទិះប្រហុកខ្ទិះខ្ទិះទិញប្រហុកម៉ាញ់បងប្អូនកងវិញ